ល្ហុងជាដំណាំមានទីផ្សារនិងផ្ដល់អត្ថប្រយោជន៍ច្រើនចំពោះសុខភាពអ្នកទទួលទានលោកយុនសារិនជាម្ចាស់អាជីវកម្មយីហោម៉ូលីកសិផលខ្មែរនៅខេត្តពោធិ៍សាត់បានមានប្រសាសន៍ឲ្យដឹងថាល្ហុងប្រភេទ Holland គេនិយមដាំនៅលើទឹកដីខេត្តពោធិ៍សាត់ហើយជាធម្មតាអាចប្រមូលផលជាមធ្យមបានចន្លោះពី300ទៅ500គីឡូក្រាមនៅក្នុងមួយថ្ងៃតែដោយសារអាកាសធាតុក្តៅការប្រមូលផលបានថយចុះនៅត្រឹមប្រមាណ100គីឡូក្រាមនិងលក់ទៅកាន់ទីផ្សារគ្រប់ខេត្តប៉ុន្តែតំបន់ដែលពេញនិយមគឺនៅរាជធានីភ្នំពេញខេត្តសៀមរាបនិងព្រះសីហនុដែលអតិថិជនទិញយកទៅលក់បន្តនៅតាមមាត់ឆ្នេរតាមផ្សារកសិផលធម្មជាតិនិងតាមហាងលក់ផ្លែឈើស្រស់ឬកិនជាភេសជ្ជៈផងដែរចំពោះតម្លៃល្ហុងវិញគេអាចលក់រាយចន្លោះពី5,000ទៅ6,000រៀលនៅក្នុង1គីឡូក្រាមចំណែកឯការបោះដុំអាចលក់បានប្រមាណ2,500ទៅ3,000រៀលនៅក្នុង1គីឡូក្រាមឬអាចប្រែប្រួលទៅតាមស្តង់ដាររបស់ផ្លែល្ហុងដែលរួមមានលេខ1និងលេខ2ក៏ដូចជាប្រែប្រួលទៅតាមតម្រូវការទីផ្សារផ្ទាល់តែម្ដងល្ហុង Holland នេះមានការគាំទ្រច្រើនដោយសារវាគឺជាល្ហុងធម្មជាតិមានរសជាតិឆ្ងាញ់ផ្អែមដិតសាច់តាន់ក្រាស់ល្អនេះគឺជាអ្វីដែលម្ចាស់អាជីវកម្មខាងលើបានលើកឡើងបើតាមគេហទំព័រសុខភាព Hello Croppet ល្ហុងទុំជាប្រភពនៃសារធាតុសំខាន់សំខាន់ដូចជាជាតិខ្លាញ់ប៉ូតាស្យូមកាបូអ៊ីដ្រាតជាតិសរសៃស្ករប្រូតេអ៊ីននិងពពួកវីតាមីន A វីតាមីន C ជាតិកាល់ស្យូមនិងជាតិដែកដែលអាចផ្ដល់អត្ថប្រយោជន៍ដូចជាប្រឆាំងអុកស៊ីតកម្មប្រឆាំងជំងឺមហារីកជំនួយសុខភាពបេះដូងប្រឆាំងការរលាកជួយប្រព័ន្ធរំលាយអាហារនិងជួយដល់សុខភាពស្បែកថែមទៀតផងហេតុនេះយើងគួរតែបញ្ចូលល្ហុងទុំទៅក្នុងរបបអាហារប្រចាំថ្ងៃរបស់យើងមិនថាឆ្នៃជាបង្អែមលៀងមាត់ឬទទួលទានផ្ទាល់នោះទេព្រោះវាមានរសជាតិផ្អែមឆ្ងាញ់អាចជួយបន្ថែមសារធាតុចិញ្ចឹមទៅក្នុងរាងកាយផងក៏ដូចជាចូលរួមមួយផ្នែកនៅក្នុងការគ្រប់គ្រងកសិផលក្នុងស្រុកដាំដោយបងប្អូនកសិករខ្មែរផ្ទាល់តែម្ដង។